ខ្ញុំបាទសូមគោរពជំរាបសួរសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីទូរទស្សនិកជនដែលកំពុងតាមដានទស្សនកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនៅពេលនេះទូរទស្សន៍ជាតិកម្ពុជាមានការផ្សាយផ្ទាល់ពិសេសដែលផ្សាយចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃនេះនឹងមានការអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់របស់ព្រះរាជាណាចក្រកម្ពុជាក្រោមការដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្តេចបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅកាន់ទីក្រុងវៀងចន្ទនៃសាធារណរដ្ឋបាទសំទោសគឺនៃប្រទេសវៀតបាទសំទោសប្រទេសឡាវបាទដែលការអញ្ជើញទៅកាន់ទីក្រុងវៀងចន្ទនាថ្ងៃនេះគឺដើម្បីបាទចូលរួមកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី4ក្រោមប្រធានបទនវានុវត្តនិងកិច្ចសហប្រតិបត្តិការសម្រាប់អាងទន្លេមេគង្គដែលមានសន្តិសុខទឹកនិងប្រកបដោយចីរភាពហើយសូមជម្រាបជូនថាកិច្ចប្រជុំដែលសម្តេចតេជោនាយករដ្ឋមន្ត្រីក្នុងនាមជាប្រទេសសមាជិកនៃគណៈកម្មការទន្លេមេគង្គនេះនឹងចូលរួមគឺប្រព្រឹត្តទៅនៅថ្ងៃទី5ខែមេសាឆ្នាំ2023ទូរទស្សនិកជនជាទីគោរពនៅវេលានេះនៅឯអាកាសយានដ្ឋានបាទអន្តរជាតិភ្នំពេញវត្តមានរបស់ឥស្សរជនជាតិសំខាន់សំខាន់ដែលមានសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្ដេចពិជ័យសេនាធិបញ្ញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងក៏ដូចជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីតាមបណ្ដាក្រសួងស្ថាប័នកំពុងតែមានវត្តមាននៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដើម្បីរងចាំបាទជូនដំណើរដល់ក្រុមខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសដែលសម្ដេចអញ្ជើញចាកចេញពីមាតុប្រទេសហោះឆ្ពោះទៅកាន់បាទទីក្រុងបាទវៀងចន្ទនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវសូមជម្រាបជូនដល់ថាអញ្ជើញអមដំណើរសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងការអញ្ជើញចូលរួមកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី4នេះរួមមានឯកឧត្តមលឹមគៀនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមនិងជាប្រធានគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានព្រមទាំងមន្ត្រីជាន់ខ្ពស់ដទៃទៀតនៃរាជរដ្ឋាភិបាលកម្ពុជាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះតាមរយៈរូបភាពដែលបានផ្សាយផ្ទាល់នេះនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញវត្តមានដ៏ខ្ពង់ខ្ពស់នៃការអញ្ជើញដល់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺបានអញ្ជើញមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយដែលនៅវេលានេះបាទតំណាងក្រសួងស្ថាប័នហើយក៏មានតំណាងគ្រប់កងកម្លាំងទាំងអស់បាននឹងកំពុងតែទទួលស្វាគមន៍យ៉ាងកក់ក្ដៅជាពិសេសនោះគឺនឹងត្រៀមជូនដំណើរដល់ខ្ពង់ខ្ពស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងឱកាសដែលសម្ដេចដឹកនាំគណៈប្រតិភូអញ្ជើញហោះឆ្ពោះទៅកាន់ទីក្រុងវៀងចន្ទនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនៅក្នុងវេលាព្រឹកនេះទូរទស្សនិកជនជាទីគោរពសម្រាប់កិច្ចប្រជុំខាងលើបាទគឺនឹងពិនិត្យឡើងវិញអំពីវឌ្ឍនភាពក៏ដូចជាសមិទ្ធផលសំខាន់សំខាន់ដែលគណៈកម្មការទន្លេមេគង្គសម្រេចបានតាមរយៈការលើកកម្ពស់កិច្ច
ខិតខំប្រឹងប្រែងរួមគ្នានិងភាពជាដៃគូឆ្ពោះទៅសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពក្នុងអាងទន្លេមេគង្គចាប់តាំងពីកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី3កាលពីឆ្នាំ2018នៅប្រទេសកម្ពុជានិងពិភាក្សាអំពីបញ្ហាប្រឈមដែលកំពុងកើតមានក្នុងអាងទន្លេមេគង្គនិងកំណត់នៅទិសដៅយុទ្ធសាស្ត្រនាពេលអនាគតដើម្បីរួមគ្នាសម្រេចក៏ដូចជាដោះស្រាយបញ្ហាប្រឈមក្នុងអាងទន្លេមេគង្គឲ្យកាន់តែមានប្រសិទ្ធភាពព្រមទាំងបន្តជំរុញកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូក្នុងតំបន់សម្រាប់ជីវភាពទន្លេមេគង្គទូរទស្សនិកជនជាទីគោរពបាទនេះគឺជាខ្លឹមសារក៏ដូចជារបៀបវារៈដែលនឹងត្រូវលើកយកមកពិភាក្សានៅក្នុងកិច្ចប្រជុំកំពូលបាទថ្នាក់អនុតំបន់ដែលប្រទេសជាសមាជិកអាស៊ានដែលជាប់ទៅនឹងទន្លេមេគង្គគឺនឹងមានការរៀបចំនៅកិច្ចប្រជុំបាទកំពូលដែលកិច្ចប្រជុំនេះគឺហៅថាកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី4ដែលមានប្រធានបទនោះគឺនវានុវត្តន៍និងកិច្ចសហប្រតិបត្តិការសម្រាប់អាងទន្លេមេគង្គដែលធានាបានសន្តិសុខទឹកនិងប្រកបដោយចីរភាពទូរទស្សនិកជនយើងបានស្រាប់ហើយថាទន្លេមេគង្គដែលមានបាទប្រភពហូរចេញពីខ្ពង់រាបទីបេនៃប្រទេសចិនដែលមានប្រវែងរាប់ពាន់គីឡូម៉ែត្រហូរកាត់ប្រទេសជាច្រើនដែលនៅក្នុងនោះបាទក៏មានការគិតគូរពីសំណាក់ប្រទេសដែលមានទន្លេមេគង្គហូរកាត់ដើម្បីធ្វើយ៉ាងណាឲ្យការប្រើប្រាស់ទៅក៏ដូចជាការទទួលផលប្រយោជន៍ពីទន្លេមេគង្គនោះគឺប្រកបដោយសមភាពហើយជាពិសេសនោះគឺដើម្បីធានានៅសន្តិសុខទឹកក៏ដូចជាកិច្ចសហប្រតិបត្តិការនៅក្នុងក្របខ័ណ្ឌទន្លេមេគង្គផងដែរហើយសម្រាប់កិច្ចប្រជុំបានចំពោះកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី3គឺបានប្រារព្ធធ្វើនៅក្នុងប្រទេសកម្ពុជាយើងដែលបានធ្វើឡើងកាលពីឆ្នាំ2018កន្លងទៅហើយសម្រាប់លើកនេះគឺជាលើកទី4គឺត្រូវបានប្រារព្ធធ្វើនៅឯទីក្រុងវៀនចន្ទនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនៅឱកាសនេះយើងឃើញថាយន្តហោះពិសេសរបស់ព្រះរាជាណាចក្រកម្ពុជាដែលនឹងត្រូវជូនដំណើរប្រមុខថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាគណៈប្រតិភូជាន់ខ្ពស់របស់កម្ពុជានឹងត្រូវត្រៀមហោះចាក់ចេញពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅពេលបន្តិចទៀតនេះផងដែរសូមជម្រាបជូនថាតាមកម្មវិធីដែលគ្រោងទុកបន្ទាប់ពីចប់កិច្ចប្រជុំសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីក៏នឹងអញ្ជើញបាទចាក់ចេញពីទីក្រុងវៀងចន្ទនៃប្រទេសឡាវត្រឡប់មកកាន់មាតុប្រទេសវិញគឺនៅវេលាថ្ងៃត្រង់នាថ្ងៃស្អែកនេះគឺនៅថ្ងៃទី5ខែមេសាហើយសូមជម្រាបជូនថានេះគឺជាបេសកកម្មខាងក្រៅប្រទេសរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងឱកាសមុនពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិហើយកាលពីល្ងាចមិញគឺនៅរុស្ស៊ីលបាទថ្ងៃទី3ខែមេសាឆ្នាំ2023ក៏ដូចជាក្នុងរយៈពេលកន្លងទៅសម្តេចតេជោប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជារបស់យើងគឺមានភាពមមាញឹកជាខ្លាំងនៅក្នុងកិច្ចការសម្រាប់ការអភិវឌ្ឍប្រទេសជាតិក៏ដូចជាការជួបសំណេះសំណាលចែកសញ្ញាបត្រដល់និស្សិតជាពិសេសនោះគឺជួបសំណេះសំណាលកាលពីល្ងាចមិញនៅថ្ងៃល្ងាចថ្ងៃទី3មេសាមានការជួបសំណេះសំណាលក៏ដូចជាពិសាភោជនីយហាសាមគ្គីជាមួយនឹងកីឡាករកីឡាករនីដែលមានរហូតទៅដល់ជាង4000នាក់ឯណោះ
ដែលនេះគឺបង្ហាញឲ្យឃើញអំពីភារកិច្ចដ៏មមាញឹករបស់ប្រមុខថ្នាក់ដឹកនាំរបស់យើងដែលលោកខិតខំបំពេញកិច្ចការងារដោយឥតមានខ្លាចនឿយហត់ឥតរីថយចំពោះកិច្ចការងារទាំងឡាយណាដែលមានការពាក់ព័ន្ធក៏ដូចជាការចូលរួមជាកម្រិតឆាកអន្តរជាតិដែលសម្ដេចតេជោតែងតែចំណាយពេលវេលានៅក្នុងការអញ្ជើញចូលរួមប្រជុំផ្សេងៗហើយជាក់ស្ដែងនៅក្នុងឆ្នាំ2022នារយៈពេលចុងឆ្នាំកន្លងទៅបន្ទាប់ពីកម្ពុជាជាម្ចាស់ផ្ទះនៅក្នុងការរៀបចំកិច្ចប្រជុំកំពូលអាស៊ានលើកទី40លើកទី41រួមទាំងកិច្ចប្រជុំពាក់ព័ន្ធហើយនោះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានអញ្ជើញទៅបំពេញបេសកកម្មនៅខាងក្រៅប្រទេសដែរដើម្បីចូលរួមកិច្ចប្រជុំផ្សេងៗដូចជាកិច្ចប្រជុំ G20 ក៏ដូចជាកិច្ចប្រជុំសំខាន់ៗក្នុងក្របខ័ណ្ឌអន្តរជាតិជាច្រើនទៀតដែលនេះគឺបង្ហាញឲ្យឃើញអំពីទំនាក់ទំនងការទូតនយោបាយការទូតរបស់ព្រះរាជាណាចក្រកម្ពុជាគឺកំពុងតែមានភាពល្អប្រសើរកាន់តែខ្លាំងក្លាឡើងថែមទៀតដែលធ្វើឲ្យអន្តរជាតិកាន់តែទទួលស្គាល់អំពីកិត្យានុភាពសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាក្នុងនាមជារដ្ឋអធិបតេយ្យក៏ដូចជាក្នុងនាមជារដ្ឋឯករាជ្យពោពេញទៅដោយសមត្ថភាពនៅក្នុងការដឹកនាំប្រទេសជាតិគ្រប់គ្រងបានល្អគ្រប់កលៈទេសៈទាំងអស់ជាពិសេសនៅក្នុងវិបត្តិនៃជំងឺ COVID-19 គឺកម្ពុជាទទួលបានការជោគជ័យយ៉ាងធំធេងចំពោះការគ្រប់គ្រងវិបត្តិដ៏កាចសាហាវនេះនេះគឺជាក្បួនក៏ដូចជាផែនរបស់គណៈប្រតិភូជាពិសេសនោះគឺថ្នាក់ដឹកនាំនៅក្នុងជួររាជរដ្ឋាភិបាលហើយក៏មានតំណាងស្ថាប័នផ្សេងៗតំណាងស្ថាប័ននីតិប្រតិបត្តិនីតិបញ្ញត្តិដែលមានយ៉ាងច្រើននៅក្នុងការត្រៀមនៅក្នុងការជូនដំណើរសម្ដេចតេជោនាយករដ្ឋមន្ត្រីរួមទាំងគណៈប្រតិភូជាន់ខ្ពស់ដទៃទៀតសម្រាប់ការអញ្ជើញទៅចូលរួមនៅក្នុងកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី4នៅឯទីក្រុងវៀងចន្ទនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវទូរទស្សនិកជនជាទីគោរពសម្រាប់ការផ្សាយផ្ទាល់នេះនឹងបង្ហាញជូនអំពីទិដ្ឋភាពដែលកំពុងតែរៀបចំនៃការធ្វើពិធីជូនដំណើរនៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញហើយយើងឃើញថានៅវេលានេះអាកាសធាតុគឺពិតជាស្រស់ក៏ដូចជាបង្ហាញអំពីភាពស្អាតដោយសារតែមានការតុបតែងលម្អលើកចងជាទង់ជាតិហើយព្រះរាជាណាចក្រកម្ពុជារបស់យើងដើម្បីបង្ហាញអំពីការចូលរួមអបអរសាទរចំពោះដំណើរនៃការអញ្ជើញបំពេញបេសកកម្មនៅខាងក្រៅប្រទេសរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងការទៅចូលរួមកិច្ចប្រជុំកំពូលដ៏មានសារៈសំខាន់នេះដែលបានប្រព្រឹត្តទៅនៅប្រទេសឡាវដែលប្រទេសឡាវគឺជាម្ចាស់ផ្ទះសម្រាប់ការរៀបចំគណៈកម្មការទន្លេមេគង្គទូរទស្សនិកជនជាទីគោរពហើយបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលបានចេញនៅថ្ងៃទី31ខែមីនាឆ្នាំ2023បានឲ្យដឹងថាតបតាមការអញ្ជើញរបស់ឯកឧត្តមសុនសៃស៊ីផាន់ដុននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់ផ្ដល់
ក៏ដូចជាការអញ្ជើញចូលរួមកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី4ក្រោមប្រធានបទបាទនវីនវត្តនិងកិច្ចសហប្រតិបត្តិការសម្រាប់អាងទន្លេមេគង្គដែលមានសន្តិសុខទឹកនិងប្រកបដោយចីរភាពដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែមេសាឆ្នាំ2023នៅទីក្រុងវៀងចន្ទប្រទេសឡាវខ្ញុំបាទសូមសង្ខេបជូនអំពីសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិតែត្រឹមប៉ុណ្ណេះហើយយើងសង្ឃឹមថាតាមរយៈការចូលរួមកិច្ចប្រជុំកំពូលដ៏មានសារៈសំខាន់នេះស្ដីអំពីការពាក់ព័ន្ធទៅនឹងអាងទន្លេមេគង្គសង្ឃឹមថានឹងទទួលបាននៅលទ្ធផលជាផ្លែផ្កាជាច្រើនសម្រាប់ប្រទេសនិងប្រជាជនកម្ពុជាជាពិសេសនោះគឺប្រជាជនដែលរស់នៅតាមដងទន្លេមេគង្គក៏ដូចជាមានការធ្វើកិច្ចសហប្រតិបត្តិការឲ្យមានការរីកចម្រើនជាបន្តទៀតសម្រាប់ជាតិនិងប្រជាជនកម្ពុជាទាំងមូលទូរទស្សនិកជនជាទីគោរពខ្ញុំបាទសូមអនុញ្ញាតបិទបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមប៉ុណ្ណេះជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាកម្មវិធីផ្សាយដែលមានជាបន្តបន្ទាប់នៅពេលនេះខ្ញុំបាទទុំចន្ទធីសូមអរគុណសូមជម្រាបលាសក្តានុពលយ៉ាងទីក្រុងកម្ពុជា